សម្រាប់អ្នកចេញធ្វើការដំបូងវាហាក់បីដូចជាការចាប់ផ្ដើមដំណើរមួយថ្មីស្រឡាងបងដែលយើងត្រូវទៅជួបជាមួយនឹងបទពិសោធន៍ការងារជាក់ស្ដែងជួបជាមួយនឹងបញ្ហាជួបជាមួយនឹងមនុស្សផ្សេងឧទាហរណ៍តែយើងប្រៀបធៀបយើងខ្លួនយើងជាមួយនឹងម្នាក់ទៀតជាមួយនឹងអ្នកផ្សេងពីសមត្ថភាពទោះបីជាសមត្ថភាពខុសគ្នាក៏ដោយចាប់ផ្ដើមស្មើគ្នាក៏ដោយឬក៏គេទៅមុនយើងក៏ដោយឬក៏គេទៅក្រោយយើងក៏ដោយសម្រាប់ខ្ញុំអ្វីដែលសំខាន់វាមិនសូវជារឿងមុនក្រោយអាយុច្រើនអាយុតិចគេចេះជាងយើងចេះតិចជាងគេទេវាដូចអត់សូវសំខាន់ទេកន្លែងហ្នឹងបើគេបកកាយជាងយើងបបិសោតច្រើនជាងយើងគេកាន់ការងារដែលគេគូកាន់ទៅអាហ្នឹងវា no matter តែ what's matter អ្វីជាយើងគូគិតអ្វីយើងគូគិតពីការអភិវឌ្ឍសមត្ថភាពយើងខ្លួនឯងពេលដែលយើងចេញធ្វើការទៅដំបូងយើងគិតថាវាគ្មានអីទេយើងគ្រាន់តែរៀនពីការងារធម្មតាតែនៅពេលដែលយើងនៅក្នុងកន្លែងហ្នឹងយូរទៅយើងនឹងជួបហើយកន្លែងការងាររបស់យើងហ្នឹងវានឹងមានបញ្ហាផ្សេងហើយដឹងថាបញ្ហាហ្នឹងគឺជាពេលវេលាអីបញ្ហាទាំងអស់ហ្នឹងអីវាគឺជាពេលវេលាសម្រាប់ឲ្យយើងបញ្ចេញសមត្ថភាពរបស់យើងខ្ញុំគិតថាអ្នកខ្លះត្រៀមខ្លួនមិនទាន់រួចរាល់សម្រាប់ challenge ខ្លួនឯងដើម្បីជួបបញ្ហាដើម្បីមានភាពក្លាហានគ្រប់គ្រាន់ទៅដោះស្រាយបញ្ហាហ្នឹងផងណាហើយយើងមើលទៅខ្លួនយើងទៅដូចជាដើរយឺតដូចជាសមត្ថភាពអត់សូវកើនសោះប្រាក់ចំណូលអត់សូវកើនសោះអញ្ចឹងវាអាចនៅលើកន្លែងហ្នឹងអាហ្នឹងកន្លែងសំខាន់ដែលខ្ញុំគិតហើយក៏ជាអ្វីដែលខ្ញុំអនុវត្តដែរមួយទៀតអ្វីដែលខ្ញុំលើកឡើងភាពក្លាហានការរៀនសូត្រប្រចាំថ្ងៃគឺវានៅលើផ្លូវចិត្តរបស់យើងវានៅលើការយល់របស់យើងអញ្ចឹងរឿងផ្លូវចិត្តហ្នឹងក៏ខ្ញុំអត់មានវិធីដែរអត្តចរិតរបស់យើងអ្វីដែលយើងយល់អ្វីដែលយើងគិតហ្នឹងវាសុទ្ធតែជាផ្លូវចិត្តរបស់មនុស្សម្នាក់ផ្លូវចិត្តកាន់តែល្អគេធ្វើការកាន់តែខ្លាំងធ្វើការកាន់តែល្អហើយបើផ្លូវចិត្តយើងរៀងទុនជ្រាយដែរឆាប់ខឹងឆាប់ឆេវឆាវខ្លាចអត់ហ៊ាន challenge អីថ្មីអាហ្នឹងវាយើងក៏នៅយឺតទៅតាមហ្នឹងទៅអញ្ចឹងសម្រាប់ខ្ញុំអ្វីខ្ញុំយល់គឺអញ្ចឹងអ្វីដែលយើងយល់ប៉ុន្តែអត់មានវិធីដោះស្រាយដែរទេព្រោះផ្លូវចិត្តខ្ញុំអត់មានជំនាញផ្លូវចិត្តដែរគ្រាន់ថាសម្រាប់លួងខ្លួនឯងសម្រាប់បញ្យល់ខ្លួនឯងអានេះខ្ញុំយល់ប៉ុន្តែបើសម្រាប់បញ្យល់អ្នកដទៃខ្ញុំក៏អត់យល់ដែរប៉ុន្តែគ្រាន់តែដឹងថាអាចរិតរបស់គាត់ចរិតរបស់យើងរបៀបធ្វើការរបស់យើងហ្នឹងគឺវាចេញពីផ្លូវចិត្តរបស់យើងអញ្ចឹងយើងអាចកុំសូវបដោតតែរឿង technical ដែលយើងរៀនពេកមុខវិជ្ជាដែលយើងរៀនពេកក្រៅពីហ្នឹងយើងបដោតពីចំណេះដឹងទូទៅអ្វីនៅជុំវិញខ្លួនយើងរៀនអំពីមជ្ឈដ្ឋានជុំវិញខ្លួនកន្លែងការងារធ្វើយ៉ាងម៉េចកន្លែងការងារជួបប្រទះនឹងបញ្ហាអីហើយយើងព្យាយាមត្រៀមខ្លួនឲ្យរួចរាល់ដើម្បីបើមានបញ្ហាអីយើងអាចចូលរួមទៅដោះស្រាយបញ្ហាហ្នឹងជាមួយគេជាមួយឯងទៅមិនយូរមិនឆាប់ទេយើងនឹងអ្នកខ្លាចជាអ្នកខ្លាំងអូតូម៉ាទិកមកទោះបីជាមានឧបសគ្គអីក៏ដោយយើងចង់ហាមទោះបីយើងចង់ហាមថាយើងកុំឲ្យយើងខ្លាំងក៏វាទៅមិនរួចដែរព្រោះការពិតវានៅតែជាការពិតយើងដោះស្រាយបញ្ហាកាន់តែច្រើនយើងមានកំហុសកាន់តែច្រើនបទពិសោធន៍យើងកាន់តែច្រើនហើយភាពក្លាហានហ្នឹងវាមិនកើតមកដោយឯងទេភាពក្លាហានគឺវាចេញពីយើងចេះដែរអ្នកចេះទាំងអស់មិនមែនសុទ្ធតែក្លាហានទេ
ប៉ុន្តែអ្នកក្លាហានទាំងអស់អាចថាតតែគាត់ចេះដែរបើយើងឃើញក្រុមហ៊ុនជួបបញ្ហាមួយត្រូវការមនុស្សជួយដោះស្រាយហើយបើយើងអត់សូវមានជំនាញអត់សូវមានចំណេះអីពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងយើងប្រកាសជាអត់មានភាពក្លាហានទេយើងប្រកាសជាអត់ហ៊ានទេហ្នឹងហើយអញ្ចឹងយើងត្រូវគិតចំណុចហ្នឹងមួយយើងត្រៀមជំនាញរបស់យើងឲ្យមានចំណេះដឹងទូទៅរៀងច្រើនដែរទៅរៀនប្រចាំថ្ងៃទៅស្ទង់ស្ទាបមើលថាគេនឹងជួបបញ្ហាអីហើយយើងត្រៀមខ្លួនរួចរាល់ដើម្បីចូលទៅជួយដោះស្រាយបញ្ហាហ្នឹងធ្វើអីមួយក៏ដោយវាត្រូវ challenge យើងត្រូវ challenge ខ្លួនឯងបន្តិចបានវាមានអីផ្លាស់ប្ដូរអញ្ចឹងយើងគឺជាបុគ្គលិកធម្មតាជាអ្នកធ្វើការធម្មតារហូតវាអត់មានភាពចៃដន្យទេខ្ញុំគិតអញ្ចឹងវាសុទ្ធតែជាអ្វីដែលយើងជ្រើសរើសតែយើងចង់ទៅផ្លូវណាយើងចង់បត់ខ្លួនយើងទៅកន្លែងណាយើងទៅចាប់កន្លែងហ្នឹងទៅតាមខ្ញុំយល់អ្វីដែលយើងអាចអភិវឌ្ឍខ្លួនយើងបាននៅក្រុមហ៊ុននៅកន្លែងធ្វើការវាហាក់បីដូចជាយើងត្រៀមខ្លួនហើយយើងរងចាំ stop queue stop បៃតងយើងរងចាំថាឥឡូវផ្លូវហ្នឹងគេនឹងបើកថ្ងៃណាមួយអញ្ចឹងបើសិនជាយើងមានសមត្ថភាពគ្រប់គ្រាន់យើងរងចាំផ្លូវហ្នឹងទៅយើងប្រកាសជា estimate យើងគាត់ជារំពឹងទុកឬក៏ធ្វើការសន្និដ្ឋានទៅថាច្រកទ្វារហ្នឹងវាអាចនឹងបើកថ្ងៃណាមួយសម្រាប់យើងឯងឲ្យយើងមានសមត្ថភាពរត់ចូលទៅផ្លូវហ្នឹងបានអញ្ចឹងទីមួយយើងមានសមត្ថភាពតមកយើងរងចាំផ្លូវអញ្ចឹងវាហាក់បីដូចជាយើងកំពុងតែរងចាំ stop បៃតងដើម្បីរត់ចូលទៅកន្លែងដែលយើងចង់ទៅហ្នឹងអ្វីដែលខ្ញុំឆ្លងកាត់គឺអញ្ចឹងហើយអ្វីដែលខ្ញុំឆ្លងកាត់ហើយខ្ញុំទទួលបានវាអត់មានអីធំដុំអីទេគ្រាន់តែជាការអភិវឌ្ឍខ្លួនមួយជាការមានន័យថា upgrade ខ្លួនឯងពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺវាបែបអញ្ចឹងអាចច្រកទ្វារទាំងអស់ហ្នឹងអត់មានអ្នកមកទាញអត់មានអ្នកមកដឹកដៃយើងទេវាកម្រមានណាស់ហើយក៏ខ្ញុំអត់ដែរជួបដែរគឺវាត្រូវការឲ្យយើងអ្នករត់ទៅរកច្រកហ្នឹងទៅរត់ទៅរកខ្លួនឯងទៅមានសមត្ថភាពត្រៀមកម្លាំងត្រៀមសុខភាពគ្រប់គ្រាន់ត្រៀមចំណេះដឹងគ្រប់គ្រាន់រត់ទៅរកកន្លែងហ្នឹងខ្លួនឯងថ្ងៃណាមួយវានឹងមានហើយបើថាកន្លែងធ្វើការហ្នឹងវាដដែលយើងធ្វើសេចក្តីសន្និដ្ឋានទៅយើង estimate មើលទៅថាវាអត់មានអីទេអត់មានជួបបញ្ហាអីទេធម្មតាយើងអាចដូរទៅហ្នឹងហើយយើងអាចទៅរកកន្លែងការងារផ្សេងទៅជាវិធីទូទៅការពិតប៉ុន្តែមានមនុស្សតិចដែលបានធ្វើវាបានជោគជ័យដែរហេតុអីគឺនៅលើទម្លាប់រស់នៅយើងសពថ្ងៃពេលខ្លះយើងរកកន្លែងធ្វើការមួយដែលវា comfort កន្លែងធ្វើការហ្នឹងក៏ពិតនៅក្នុងក្រុមហ៊ុនហ្នឹងវាអត់សូវ comfort ទេប៉ុន្តែយើងដាក់ខ្លួនយើងទៅក្នុងប្លុកមួយដែល comfort មានន័យថាធ្វើការchill ធម្មតាតិចតួចទៅមើលទូរស័ព្ទស្ដាប់ចម្រៀងដល់ម៉ោងដោះស្រាយបញ្ហាខ្លះទៅដល់ម៉ោងយើងទៅផ្ទះទៅដល់ម៉ោងមកធ្វើការយើងមកធ្វើការមកជីវិតទូទៅគឺវា comfort មែនទែន weekend យើង holiday ទៅហ្នឹងហើយយើងដាក់ខ្លួនយើងបែបហ្នឹងប៉ុន្តែសម្រាប់តែខ្ញុំនិយាយចំណុចខាងលើអ្វីដែលយើងត្រូវត្រៀមខ្លួនហ្នឹងយើងមិនធ្វើត្រឹមប៉ុណ្្នឹងទេខ្ញុំតាំងពីដើមមកខ្ញុំអត់ធ្វើត្រឹមប៉ុណ្្នឹងទេ